ក្តីបារម្ភរបស់បណ្ដាប្រទេសនៅក្នុងតំបន់អឺរ៉ុបដែលយើងបានដឹងថាភាគច្រើនគឺជាសម្ព័ន្ធមិត្តរបស់สหរដ្ឋអាមេរិកទៅហើយស្រាប់ទៅហើយក្តីបារម្ភរបស់ប្រទេសទាំងនោះត្រូវបានគេមើលឃើញថាអាចនឹងកើតមានជំវិញលទ្ធភាពនៃការត្រឡប់មកកាន់កៅអីសេតវិមានវិញរបស់លោកដូណាល់ត្រាំអតីតប្រធានាធិបតីទី45របស់สหរដ្ឋអាមេរិកដែលជាក្តីស្ដាយបច្ចុប្បន្នលោកកំពុងតែប្រគួតប្រជែង ដែលមានឱកាសបានមកគ្រប់គ្រងក៏អីសេដ្ឋវិមានឡើងវិញក្រោយពេលដែលលោកបានចាញ់ឆ្នោតទល់នឹងលោកโจបៃដិនក្នុងការបោះឆ្នោតអាណត្តិមុនគឺការបោះឆ្នោតឆ្នាំ2020ទូទៅទេនីកជនបណ្ដាប្រទេសនៅអឺរ៉ុប បានមើលឃើញថាផលប៉ះពាល់អាចកើតមានច្រើនបើសិនជាលោកដូណាល់ត្រាំជាអតីតដៃគូចាស់ដែលធ្លាប់ធ្វើការជាមួយគ្នានៅក្នុងអាណត្តិពីឆ្នាំ2016ដល់ឆ្នាំ2020ដែលនៅពេលនោះសហរដ្ឋអាមេរិកស្ថិតក្នុងការគ្រប់គ្រងអាណត្តិដំបូងរបស់លោកដូណាល់ត្រាំនោះជារួមតើប្រទេសទាំងនោះបារម្ភទៅលើចំណុចអ្វីខ្លះ வி ព្រោះថាជាក្តែងប្រទេសទាំងនោះធ្លាប់ធ្វើការជាមួយនឹងលោក Donald Trump បានមួយអាណត្តិដែរនឹងមានការជួបបន្ទាយពីលោកជិនសេរីមអ្នកតាមដានด้านព្រឹត្តិការណ៍អន្តរជាតិរបស់ទ្រទោះពលរដ្ឋ BTV បាទលោកសេរីមសរុបជារួមថាបណ្ដាប្រទេសដែលជាច្រានសិទ្ធិសំពំនិមិត្តរបស់អាមេរិកស្រាប់នៅអឺរ៉ុបនោះគេបារម្ភទៅលើចំណុចអ្វីខ្លះជុំវិញអត្រាភាពនៃការវល់ត្រឡប់មកវិញរបស់លោក Donald Trump មកកាន់កៅអីសេតវិមាននោះបាទបាទក្តីបារម្ភនឹងវាការឡើងកាន់តែខ្លាំងដោយសារតែ បណ្ដាប្រទេសនៅសហភាពអឺរ៉ុបនឹងគឺជាប្រទេសសម្ព័ន្ធមិត្តចាក់ទឹកមិនិចជាមួយនឹងសហរដ្ឋអាមេរិកហើយនៅពេលបច្ចុប្បន្ននេះគឺសហភាពអឺរ៉ុបនឹងមានក្តីបារម្ភដោយសារតែសង្គ្រាមវាឆាបឆេះនៅក្នុងប្រទេសអ៊ុយក្រែនរវាងអ៊ុយក្រែននិងរុស្ស៊ីផ្ទុយទៅតែអ៊ុយក្រែនមិនមែនជាសមាជិករបស់សហភាពអឺរ៉ុបមិនមែនជាសមាជិករបស់អង្គការ NATO ប៉ុន្តែអ៊ុយក្រែន មានទីតាំងភូមិសាស្ត្រនៅអឺរ៉ុបខាងកើតនៅក្នុងតំបន់អឺរ៉ុបដែរហើយអ៊ុយក្រែនក៏ជាសម្ព័ន្ធមិត្តចាក់ទឹកមិត្តជាមួយនឹងបណ្ដាប្រទេសនៅសហភាពអឺរ៉ុបក៏ដូចជាសហរដ្ឋអាមេរិកដែរហើយនៅពេលបច្ចុប្បន្ននេះសង្គ្រាមមិនទាន់ត្រូវបានបញ្ចប់ទេក្តីបារម្ភរបស់บណ្ដាប្រទេសនៅសហភាពអឺរ៉ុបពាក់ព័ន្ធទៅនឹងការវិលត្រឡប់មកវិញ នៅលោកដូណាល់ត្រាំបេតិកជនប្រធានាធិបតីរបស់สหรัฐអាមេរិកខាងគណៈបកសាធារណរដ្ឋនោះគឺទៅលើភូមិសាស្ត្រនយោបាយសំខាន់ជាងគេនឹងការប្រែប្រួលខាងផ្នែកសន្តិសុខអន្តរជាតិប្រទេសបារាំងអាលមង់និងអង់គ្លេសដែលជាប្រទេសមហាអំណាចនៅសហភាពអឺរ៉ុបបរ้อมជាងគេបរ้อมនៅត្រង់ថាប្រសិនបើលោកដូណាល់ត្រាំ ឡើងកាន់តំណែងជាប្រធានាធិបតីរបស់សហរដ្ឋអាមេរិកនោះសហរដ្ឋអាមេរិកនឹងមិនជួយឧបត្ថម្ភដល់ប្រទេសអ៊ុយក្រែនក្នុងការបន្តសង្គ្រាមជាមួយនឹងប្រទេសរុស្ស៊ីទៀតទេក្តីបារម្ភនេះក្រោយពីថ្ងៃច័ន្ទមិនស្អីនេះលោកដូណាល់ត្រាំបានបញ្ជាក់សាជាថ្មីថាប្រសិនបើលោកដណ្ដើមទទួលជោគជ័យ ក្នុងការដណ្ដើមកៅអីសេតវិមានជាប្រធានាធិបតីរបស់សហរដ្ឋអាមេរិកនោះលោកនឹងបញ្ចប់សង្គ្រាមនៅប្រទេសអ៊ុយក្រែនក្នុងរយៈពេល12ម៉ោងដូច្នេះ12ម៉ោងក្រោយពីលោកត្រាំឡើងកាន់តំណែងជាប្រធានាធិបតីរបស់សហរដ្ឋអាមេរិកគឺសង្គ្រាមនៅអ៊ុយក្រែនត្រូវចប់ហើយដូច្នេះចំណុចនឹងងាយបានជាបណ្ដាប្រទេសនៅសហភាពអរ៉ុបនឹងបារម្ភតាមពិតនេះមិនមែនជាលើកដំបូង ដែលបੰដាប្រទេសនៅសហភាពអឺរ៉ុបមានបារាំងអង់គ្លេសអាលម៉ង់ជាដើមបារាំងបារំប្រជាជំនះលោកត្រាំទេគឺអឺរ៉ុបក៏បានត្រៀមគ្នារួចស្រេចទៅហើយក្នុងការប្រម៉ូលថាវិការជួយទៅដល់សង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនប្រសិនបើសហរដ្ឋអាមេរិកស្ថិតនៅក្រោមការគ្រប់គ្រងរបស់លោកត្រាំมันបានផ្ដល់ជំនួយឲ្យទៅប្រទេសអ៊ុយក្រែនតទៅទៀតជាចំណុច1ពាក់ព័ន្ធទៅនឹងសង្គ្រាមនៅអ៊ុយក្រែន គឺអឺរ៉ុបព្រួយបារម្ភសហរដ្ឋអាមេរិកនឹងមិនជួយអ៊ុយក្រែនតទៅទៀតក្នុងការប្រយុទ្ធប្រឆាំងបណ្ដិញកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីចេញពីទឹកដីរបស់អ៊ុយក្រែនចំណុចមួយទៀតពាក់ព័ន្ធនឹងស្ថានភាពនយោបាយជាលក្ខណៈអន្តរជាតិកសហភាពអឺរ៉ុបព្រួយបារម្ភដែរព្រួយបារម្ភនៅត្រង់ថាសហរដ្ឋអាមេរិកនឹងគិតតែពីខ្លួនឯងគិតពីផលប្រយោជន៍ខ្លួនឯង លែងជួយបណ្ដាប្រទេសនៅសហភាពអឺរ៉ុបដូចជាបារាំងអាល្លឺម៉ង់អង់គ្លេសជាដើមនេះពាក់ព័ន្ធទៅនឹងស្ថានភាពសន្តិសុខពីព្រោះថ្មីត្បិតតែនៅពេលបច្ចុប្បន្ននេះសហភាពអឺរ៉ុបជាសម្ព័ន្ធមិត្តរបស់สหរដ្ឋអាមេរិកមែនសហភាពអឺរ៉ុបដូចជាបារាំងអង់គ្លេសនិងអាល្លឺម៉ង់ពីព្រោះនៅអឺរ៉ុបបារាំងនិងអង់គ្លេសជាមហាអំណាចនុយក្លេអ៊ែរនៅសហភាពអឺរ៉ុប អាឡឺម៉ង់មិនមាននុយក្លេអាទេប៉ុន្តែក៏ជាប្រទេសដែលមាននៅអឺរ៉ុបនិងជាប្រទេសមានបច្ចេកវិទ្យាយោធាខ្ពស់ដែរប៉ុន្តែប្រទេសទាំង3នេះរួមទាំងប្រទេសផ្សេងទៀតបារម្ភអំពីអធិបុលយោធារបស់ប្រទេសរុស្ស៊ីនិងខ្លាចរុស្ស៊ីខ្លាំងដោយសារតែសមត្ថភាពការពារជាតិសមត្ថភាពយោធារបស់ប្រទេសនៅអឺរ៉ុបគឺប្រៀបស្មើប្រៀបផ្ទឹមមិនបាននឹងសមត្ថភាពយោធារបស់ប្រទេសរុស្ស៊ី ហើយបរំនោះនៅត្រង់ថាពេលដែលសហរដ្ឋអាមេរិកលែងចិត្តគឺសហភាពអឺរ៉ុបនឹងស្ថិតនៅក្រោមការគំរាមកំហែងដោយយោធាពីប្រទេសរុស្ស៊ីហើយមិនតែព្រួយបារម្ភប៉ុណ្ណឹងទេមានបញ្ហាច្រើនទៀតដែលអឺរ៉ុបព្រួយបារម្ភប្រសិនបើលោកត្រាំកាន់តំណែងជាប្រធានាធិបតីរបស់សហរដ្ឋអាមេរិកនៅពេលខាងមុខនេះបាទស្ថិរភាពរបស់ពិភពលោកអាចនឹងមានការប្រែប្រួលយ៉ាងណាដែរបើសិនជាលោកត្រាំពិតជាត្រូវទៅទទួលមកវិញមែនទេ បានចំពោះការប្រែប្រួលនោះគឺស្ថានភាពសន្តិសុខនេះឯងពីព្រោះលោកត្រាំគឺជាមហាសេដ្ឋីនៅសហរដ្ឋអាមេរិកអញ្ចឹងហើយបានជាលោកត្រាំមិនសូវគិតអំពីពិភពលោកធម្មទេគឺគិតខ្លាំងទៅលើផលប្រយោជន៍របស់សហរដ្ឋអាមេរិកដូច្នេះប្រត់បើតាមការលើកឡើងរបស់អ្នកជំនាញផ្នែកភូមិសាស្ត្រនយោបាយ គឺលោកត្រាំនិងដកខ្លួនចេញពីប្រទេសនានាជាពិសេសជួយការពារប្រទេសនោះអញ្ចឹងហើយបានពីធ្វើឲ្យឥទ្ធិពលរបស់ប្រទេសចិននិងរុស្ស៊ីកើនឡើងខ្លាំងនៅលើពិភពលោកហើយបើអឺរ៉ុបបានចាត់ទុកថារុស្ស៊ីនឹងមិនឈប់ទ្រិនក្នុងសង្គ្រាមនៅអ៊ុយក្រែនទេ ប្រសិនបើរុស្ស៊ីឈ្នះសង្គ្រាមនៅអ៊ុយក្រែននោះបណ្ដាប្រទេសផ្សេងទៀតនៅសហភាពអឺរ៉ុបរួមទាំងប្រទេសជាសមាជិករបស់អង្គការ NATO ផងដែរនោះគឺកំពុងគឺអាចនឹងស្ថិតនៅក្រោមការគំរាមកំហែងពីរុស្ស៊ីហើយរុស្ស៊ីនឹងបន្តវាយប្រហារនៅក្នុងប្រទេសផ្សេងទៀតនៅតំបន់អឺរ៉ុបដូច្នេះហើយបានជាប្រសិនបើលោកត្រាំឡើងកាន់តំណែងជាប្រធានាធិបតីរបស់สหรัฐអាមេរិកនោះ នោះស្ថានភាពនៅលើពិភពលោកនេះនឹងប្រែប្រួលឥទ្ធិពលរបស់ប្រទេសចិននិងរុស្ស៊ីនឹងកើនឡើងខ្លាំងនៅលើពិភពលោកហើយចំពោះសហរដ្ឋអាមេរិកគឺអាចនឹងថយឥទ្ធិពលនៅលើពិភពលោកសម្ព័ន្ធអំណាចរបស់សហរដ្ឋអាមេរិកនៅលើពិភពលោកនេះគឺហាក់ដូចជាត ael តោលខណៈដែលខ្លួនពឹងផ្អែកខ្លាំងទៅលើសហរដ្ឋអាមេរិកប៉ុន្តែដល់ពេលលោកត្រាំជាប្រធាននេះតបដី បាយជាពឹងផ្អែកលែងបានធ្វើឲ្យប្រទេសទាំងនោះតੇលតោលនៅលើពិភពលោកនឹងស្ថិតនៅក្រោមការគំរាមកំហែងពីប្រទេសចិននិងរុស្ស៊ីនឹងបាទបាទសូមអរគុណលោកស្រីមយើងបានតបតាមដានបន្តទៀតអំពីលទ្ធផលនៃការបោះឆ្នោតអាមេរិកដែលនឹងចូលមកដល់នៅក្នុងអំឡុងមួយសប្តាហ៍ទៀតនេះថាតើលោក Trump ឬក៏លោកស្រី Kamala Harris ហើយបើសិនជាលោក Trump មកមែនតើស្ថានភាពពិភពលោកអាចនឹងមានការប្រែប្រួលយ៉ាងណាជម្រាបល ieb អរគុណ